តើតងនឹងអត់ទេតើតងនឹងវិសារវេសនប៊ីធ្វើម៉ាញ់មិញនប៊ីធ្វើអ៊ីម៉ាំឲ្យតែ3ថ្ងៃទេក្រោយមកលោកមិនមែនបោះបង់លោកសំវេសយ៉ាងប៉ុន្តែចង់និយាយថាការសំវេសយ៉ាងតារវេសនេះគឺមិនចាំបាច់ជាបរិយមអះទេអូបើសិនជានៅផ្ទះក៏បានដែរអាហ្នឹងណាប៉ុន្តែបើសិនជាយើងមកសំវេសយ៉ាងតារវេសជុំគ្នាវាកម្រនឹងខុសអាហ្នឹងក៏ប្រសើរចង់និយាយចឹងណាអូប៉ុន្តែឲ្យថាកតបកិច្ចត្រូវតែសំយ៉ាងតារវេសត្រូវធ្វើដូចសំវេសយ៉ាងបរិយមអះជាប្រចាំដែលយើងសំវេសយ៉ាង5មកទូនេះសម្រាប់តតនេះគឺអត់អញ្ចឹងទេអត់ចាំបាច់អញ្ចឹងទេអូអូអោយកតយើងត្រូវយល់ចេះណាមិនតតតទៅនោះសម្រាប់តារវេសចេះបើកាលណាយើងអត់យល់ទេវាលំបាកដូចអ្វីដែលតលើកឡើងលិនទៅយល់ហ่ะតាមពិតសម្រាប់តារវេសនេះមិនមែនមានន័យថាតលយើងសម្រាប់អមតាគេធ្វើ4សាឡាមត្រូវតែជាប់សាឡាមទី1ទី2ទី3ជាមួយអ៊ីម៉ាំបានហៅថាតារវេសមិនមែនទេអញ្ចឹងយើងសម្រាប់មួយសាឡាមឧទាហរណ៍ដោយតបាញ់មិញដែលគាត់លំបាកហើយគាត់ព្យាយាមមកសម្រាប់យ៉ាងយើងបានមកស្លាមហើយយើងត្រូវការទៅបន្ទប់ទឹកទៅសិនទៅឃើញទេដល់លម៉ៅវិញទៅអ៊ីម៉ាំគេចាប់ស្លាមទី2ចូលស្លាមទី3យើងសញ្ញាងនៀតតាមអ៊ីម៉ាំទៀតទៅអមរអ៊ីម៉ាំបានដល់រហូតដល់4 4ស្លាមចប់ហើយណាហើយយើងទៅបាន2យើងឡើងធ្វើខ្លួនឯងទៀតទៅយ៉ាមានអីវាទៅមិនតាមអ៊ីម៉ាំទេឃើញទេឲ្យយើងយល់ចឹងណាហើយអ្នកខ្លះអត់ទេនៅខំថ្មិញខំថ្មិញនៅសោះហ្នឹងឯងសម្បាយ៉ាងអត់គូសុខទេយ៉ាសម្បាយ៉ាងអត់គូសុខទេចុះឥឡូវយើងមើលណាទៅទប់រឿងហើយនវិហាមណាអាការយើងត្រូវការបត់ដៃបត់ជើងបត់ជើងទួយក្រៃបត់ជើងធំក្រៃហើយយើងនៅសំវេះយ៉ាងទាំងអញ្ចឹងណាអត់គូសុខទេអារម្មណ៍អត់ល្អទេយ៉ាយ៉ាចុះយើងទៅបន្ទប់ទឹកទៅអីធម្មតាសំវេះយ៉ាងហ្នឹងទោះបីសំវេះយ៉ាងនេះជាប់ហើយយើងថឹងឥឡូវចាំតពី3រកាទៀតឬក៏តាមពីសាឡាមទៀតនៅផ្ទះសម្រាប់មកតិចសំយ៉ាងទៀតក៏បានដែរវាអត់មានអីខុសទេយ៉ាស្រួលអូចឹងបានលិនវិលទៅវិញថាសូមអោយមេតស្វែងយល់ពីច្បាប់ស្រួលអនុវត្តសម្រាប់យើងកាលណាយើងយល់ពីច្បាប់អត់ដល់ទេវាពិបាកដូចយល់មាញ់មិញពិបាកហ្នឹងអញ្ចឹងទី1តចង់សម្រាប់យ៉ាងប៉ុន្តែអារោគជំងឺមនុស្សចាស់ហ្នឹងវាត្រូវការបត់ជើងញាប់ហើយដល់តាំងអញ្ចឹងសម្យ៉ាងឲ្យត្រមទាំងបត់ជើងហ្នឹងអាជំងឺហ្នឹងក៏កាន់តែវាកើនហើយវាសម្រាប់យ៉ាងអត់គួរសុខហើយវាខុសនឹងច្បាប់សោះអញ្ចឹងបើថាការស្វែងយល់ពីច្បាប់វាធ្វើឲ្យយើងអនុវត្តវាទៅលាយតលីឯងមកយ៉ា